បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការបើកពាណិជ្ជកម្មនៅក្នុងទូរស័ព្ទដៃបើសិនជាបងប្អូននេះមិនប្រើប្រាស់កម្មវិធីជ្រោមនេះទេអញ្ចឹងគឺខ្ញុំសូមណែនាំឲ្យបងប្អូននេះប្រើប្រាស់ជាមួយ YT Studio ជាទូទៅបងប្អូនអរគ្នាដែលប្រើប្រាស់ទូរស័ព្ទដៃផុសវីដេអូឬក៏អាប់ឡូតវីដេអូតាមរយៈ YouTube App គឺអត់អាចបើកពាណិជ្ជកម្មបានទេពេលផុសហើយគឺមិនអាចមានពាណិជ្ជកម្មទេបាទអញ្ចឹងយើងត្រូវតែជំនួយបន្ថែមទៀតជាមួយនឹង YT Studio បាទអូខេតោះឥឡូវយើងទៅបើកបងប្អូនគ្នាអញ្ចឹងបងប្អូនសូមប្រើប្រាស់ជាមួយ YT Studio ដើម្បីបើកនឹងលឿនជាងចូលទៅកាន់ជ្រោមបាទឥឡូវយើងចូលទៅកាន់ YT Studio តែម្ដងបន្ទាប់ពីបងប្អូនចូលមកកាន់ YT Studio បងប្អូននេះហើយសូមចុចកន្លែងសញ្ញាត្រេគ្រាប់3គ្រាប់នេះបាទចុចវាមកហើយសូមជ្រើសរើសពាក្យថា Video បាទសូមជ្រើសរើស Video បន្តទៀតបងប្អូននឹងឃើញពាក់ព័ន្ធនឹងសញ្ញាដុល្លារនេះជីងពណ៌ខ្មៅនេះអាពណ៌ប្រផេះហ្នឹងបាទអញ្ចឹងមានថាវីដេអូហ្នឹងផុសហើយប៉ុន្តែយើងអត់បានបើកពាណិជ្ជកម្មទេបាទបងប្អូនទាំងអស់គ្នាមួយចំនួនគាត់ប្រើតាមទូរស័ព្ទដៃគាត់ផុសតាម YouTube App អញ្ចឹងការបើកពាណិជ្ជកម្មហ្នឹងក៏បានបើកទេអញ្ចឹងធ្វើឲ្យអ្នកមើលមែនប៉ុន្តែយើងអត់បានទទួលលុយទេបាទអញ្ចឹងយើងត្រូវតែចូលទៅកាន់វីដេអូហ្នឹងបើកពាណិជ្ជកម្មឡើងវិញអញ្ចឹងសូមចុចលើវីដេអូមួយនេះតែម្ដងបាទបងប្អូនឃើញវីដេអូផ្សេងទាំងអស់សុទ្ធតែមានដុល្លារពណ៌បៃតងអស់គឺជាវីដេអូដែលអាចរកលុយបានបាទប៉ុន្តែលើកលែងតែវីដេអូហ្នឹងមួយទេដែលមិនអាចរកលុយបានដោយសារយើងអត់បានបើកពាណិជ្ជកម្មអញ្ចឹងយើងចូលទៅកាន់វីដេអូហ្នឹងហើយធ្វើការបើកពាណិជ្ជកម្មតែម្ដងបាទបន្ទាប់ពីចូលមកដល់កន្លែងហ្នឹងហើយបងប្អូនសូមចុចខាងលើនេះគឺសញ្ញាខ្មៅដៃហ្នឹងខាងឆ្វេងដៃគេបំផុតហ្នឹងបងប្អូនចុចវាមកបាទចុចវាបន្តទៀតបងប្អូននឹងឃើញកន្លែងខាងក្រោមនេះបាទទាញមកកន្លែង basic information ហ្នឹងវាទាញមកក្រោមនេះតែម្ដងហើយវានឹងឃើញពាក្យថា Monetize Off បាទ Monetization Off អញ្ចឹងបងប្អូនសូមធ្វើការផ្លាស់ប្ដូរ Monetization នេះចុចលើវាបាទចុចវាមកហើយបដូរកាពី off មកទៅជា on វិញបាទចុចសញ្ញាត្រេគ្រាប់នេះឬក៏ចុចលើវាមកបាទវានឹងចេញសញ្ញានេះឲ្យតែបងប្អូនចុច on វិញបាទសូមចុច on បន្តមកទៀតសួរថានេះអីគេបាទចុចក៏បានមិនចុចក៏បានដែរបងប្អូនចុចក៏បានដែរព្រោះនេះមានថា non skip ad អត់ឲ្យគេចុចពាណិជ្ជកម្មរំលងទេបាទអញ្ចឹងបាទបងប្អូនចុចក៏បានមិនចុចក៏បានស្រេចតែចិត្តតែពេលច្រើនគេអត់ឲ្យយើងចុចទេព្រោះសារអ្នកតាមដានយើងគាត់ដាក់ទុញពាណិជ្ជកម្មឲ្យគេចុចបានទៅបាទយើងកុំដាក់អីកន្លែងហ្នឹងណា non skip ad បាទឲ្យគេ skip បានធម្មតាបើសិនយើងដាក់អានេះវាថាអត់ឲ្យគេ skip ទេរហូតដល់មើលចប់បានមើលវីដេអូហ្នឹងបានអញ្ចឹងធ្វើឲ្យអ្នកតាមដានធុញបាទអញ្ចឹងយើងសូម back មកវិញបន្ទាប់ពីចុច on ហើយសូម back ថយមកវិញតមកទៀតសូមចុច sell បាទសូមធ្វើការចុច sell មកដើម្បីរក្សាទុកនៅវីដេអូរបស់យើងដើម្បីឲ្យវាទៅជា on បាទអញ្ចឹងវីដេអូនេះត្រូវបាន update រួចហើយបងប្អូនវានឹងធ្វើការផ្លាស់ប្ដូរពីខ្មៅទៅជាបៃតងវិញបាទអញ្ចឹងយើង back មកវិញមកបងប្អូននឹងឃើញហើយគឺទៅជាដុល្លារពណ៌បៃតងវិញបាទនេះគឺជាវិធីសាស្ត្រក្នុងការបើកពាណិជ្ជកម្មនៅក្នុង YT Studio បាទអរគុណសម្រាប់បងប្អូនដែលប្រើជាមួយនឹង YT Studio